សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានជំនឿមនុស្សតិចណាស់ដែលដឹងចេតិយមួយក្នុងបរិវេណប្រាសាទអង្គរវត្តបង្កប់អាកំបាំងច្រើននេះបើតាមករណី Facebook របស់អាញាធោជាតិអប្សរាដែលបានចុះផ្សាយនាពេលកន្លងទៅនេះទាក់ទងនឹងប្រវត្តិចេតិយមួយកន្លែងដែលសង់ក្នុងបរិវេណប្រាសាទអង្គរវត្តហើយក៏មានមនុស្សតិចណាស់ដែលបានដឹងពីប្រវត្តិចេតិយមួយនេះដោយក្នុងនោះ Facebook មួយនេះបានបញ្ជាក់យ៉ាងច្បាស់ថាប្រវត្តិចេតិយជ័យណុនដែលសង់ក្នុងបរិវេណប្រាសាទអង្គរវត្តចេតិយជ័យណុនមានទីតាំងស្ថិតនៅខាងក្រោយក្នុងបរិវេណប្រាសាទអង្គរវត្តទិសខាងកើតនៃចែវទី3មានមនុស្សតិចណាស់ដែលបានដឹងពីប្រវត្តិចេតិយនេះអ្នកខ្លះក៏មិនដឹងថាជាចេតិយផងចំណែកអ្នកខ្លះទៀតក៏មិនទាន់បានឃើញដែរតើចេតិយនេះមានប្រវត្តិបែបណាហេតុអ្វីបានជាមនុស្សនៅសម័យនោះសង់ចេតិយក្នុងបរិវេណប្រាសាទយ៉ាងដូចនេះនៅចៅទី3ខាងកើតនៃប្រាសាទអង្គរវត្តទល់មុខចេតិយជ័យណុនមានសិលាចារឹកមួយផ្ទាំងបានសរសេររៀបរាប់យ៉ាងពិសដាជុំវិញប្រវត្តិនៃការសាងសង់ចេតិយមួយនេះយោងតាមការស្រាវជ្រាវរបស់លោកស្រីបណ្ឌិតពៅសៅរស់ដែលជាអ្នកប្រាជ្ញអក្សរសាស្ត្រខ្មែរបានឲ្យដឹងថាចេតិយនេះសង់ឡើងនៅឆ្នាំ1701នៃគ្រិស្តសករាជនិង1623នៃសករាជលោកបណ្ឌិតអ៊ីដារិតអនុប្រធានមជ្ឈមណ្ឌលអន្តរជាតិស្រាវជ្រាវនិងតម្កល់ឯកសារអង្គរនៃអាញាធោជាតិអប្សរាបានពន្យល់ថាសិលាចារឹកខាងលើបានរៀបរាប់ពីទុក្ខសោករបស់លោកជ័យណុនដែលបានបាត់បង់ប្រពន្ធនិងកូននិងបាននាំសាកសពមកបញ្ចុះក្នុងចេតិយនៅអង្គរវត្តលោកបន្តថែមថាលោកជ័យណុនជាមន្ត្រីជាន់ខ្ពស់ម្នាក់ដែលបម្រើការងារក្នុងរាជវាំងដែលកាលនោះរាជធានីនៅឧដុង្គលោកអ៊ីដារិតបានបន្តថាគេដឹងត្រឹមថាគាត់មានទុកពេលបាត់បង់ប្រពន្ធនិងកូនហើយក៏មិនដឹងថាការស្លាប់នោះដោយសារបញ្ហាអ្វីដែរដូច្នេះគាត់មិនដឹងយកទៅបញ្ចុះនៅទីណាឲ្យស័ក្តិសមក៏សម្រេចយកមកបញ្ចុះនៅអង្គរវត្តទៅដែលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់តាមការពន្យល់របស់លោកអ៊ីដារិតនិងយោងតាមសិលាចារឹកចាប់ពីសតវត្សទី16ដល់សតវត្សទី18ប្រាសាទអង្គរវត្តត្រូវបានគេឲ្យឈ្មោះថាព្រះវិស្ណុលោកដែលជាព្រះបច្ឆាមរណនាមរបស់ព្រះបាទសូរិយវរ្ម័នទី2នេះមានន័យថាប្រាសាទអង្គរវត្តនាសម័យកាលនោះត្រូវបានគេចាត់ទុកជាប្រាសាទផងនិងជាចេតិយផងយោងតាមសាលាចារឹកនៅអង្គរវត្តទៀងរះនិងខ្សែរាជវង្សានុវង្សនាសម័យនោះបានមកសំពះព្រះធ្វើបុណ្យប្រោះព្រំព្រំនិងធ្វើសច្ចាប្រណិធានជាដើមនេះបើតាមការឲ្យដឹងពីលោកអ៊ីដារិត
នៅសម័យនោះទៀងលោកជ័យណុននិងរាជទូទៅបានយកសាសពទៅបញ្ចុះនៅទីដែលគេចាត់ទុកថាជាកន្លែងពងពោះនិងអស្ចារ្យជំនឿនេះមានតជារៀងរហូតមកដោយអ្នកស្រុកដែលបានមានជំនឿតែងតែយកធាតុទៅបញ្ចុះនៅបរិវេណប្រាសាទអង្គរវត្តលោកអៀដារិតបានលើកឧទាហរណ៍អំឡុងឆ្នាំ2000ជាងនាពេលលោកធ្វើកំណាយពីប្រព័ន្ធបង្ហូរទឹកក្នុងបរិវេណប្រាសាទក៏ប្រទះឃើញគំនរឆ្អឹងជាច្រើនទាំងកប់ទួលដីនិងខ្លះដាក់ក្នុងកូឡាភៀនកាលនេះហើយទើបធ្វើឲ្យអ្នកស្រាវជ្រាវបានទាញសេចក្តីសន្និដ្ឋានយ៉ាងច្បាស់លាស់ថាប្រហែលអ្នកស្រុកមានបំណងចង់ភ្ជាប់និស្ស័យជាមួយចេតិយដ៏ធំពងពួករបស់ព្រះបាទសូរ្យវរ្ម័នទី2ឬប្រាសាទអង្គរវត្តដើម្បីឲ្យអ្នកដែលស្លាប់ទៅបានពងពួរដែរសូមអរគុណបងប្អូនទាំងអស់គ្នាសូមមកជួបខ្ញុំនឹងព័ត៌មានទី2ប្រទះឃើញដើមធ្លោកនៅបាតប្រាសាទគិមានអាកាសតាម Facebook page មួយផ្លូវការមួយរបស់អញ្ញាធោជាតិអប្សរាបានប្រាប់ឲ្យដឹងថាអ្នកជំនាញអះអាងថាដើមធ្លោកប្រទះឃើញនៅបាតប្រាសាទវិមានអាកាសបញ្ជាក់ថាគ្រឿងព្រីងនគរគួរធ្លោកមានកំណើតនៅអង្គរគម្រោងស្រាវជ្រាវបុរាណវិទ្យារបស់វិទ្យាស្ថានសាលាបារាំងចុងបូពីសហការជាមួយអញ្ញាធរជាតិអប្សរាបាននឹងកំពុងស្រាវជ្រាវនៅក្នុងបរិវេណអតីតព្រះបរមរាជវាំងអង្គរធំអស់រយៈកាលជិត20ឆ្នាំមកហើយក្នុងឆ្នាំ2019នេះគម្រោងកំពុងបន្តធ្វើចំកំណាយបុរាណវិទ្យាកំពុងបន្តផ្នែកខាងត្បូងខាងជើងនិងខាងលិចជុំវិញក្បែរគ្រឹះប្រាសាទវិមានអាកាសការងារនេះនឹងមានទិន្នន័យថ្មីបន្ថែមនិងបញ្ជាក់ទៅលើព័ត៌មានដែលបានរកឃើញកាលពីឆ្នាំមុនៗការងារបុរាណវិទ្យានិងការវិភាគវិទ្យាសាស្ត្រទទួលបានលទ្ធផលជាបណ្ដាថាព្រះបរមរាជវាំងបានស្ថាបនាជាង10ឆ្នាំ10ដំណាក់កាលផ្សេងៗគ្នានៅក្នុងសម័យកាល3ធំធំនៃប្រវត្តិសាស្ត្រខ្មែរក្នុងចំណោមសំណល់បុរាណវត្ថុសំខាន់សំខាន់ដែលប្រទះឃើញក៏មានវត្ថុតាំងមួយដែលអ្នកស្រាវជ្រាវភាពអើខ្លាំងមិនដែលជួបប្រទះនោះគឺឃើញដើមធ្លោកកប់ពីក្រំនៃប្រាសាទវិមានអាកាសតាដើមធ្លោកដែលកប់នៅបាតប្រាសាទមានអ្វីសំខាន់ទាក់ទងនឹងរឿងនិទានអំពីដំណរកំណើតនៃប្រទេសខ្មែរលទ្ធផលដែលអស្ចារ្យនោះគឺរឿងព្រីងនគរគួរធ្លោកដែលលេចឮនៅសតវត្សរ៍ទី19ពិតជាមានកំណើតនៅអង្គរពោលគឺមានទាក់ទងនឹងប្រាសាទភិមានអាកាសពិតត្បិតដើមធ្លោកនឹងគ្រប់ធ្លោកបានប្រទះឃើញនៅបាតប្រាសាទនេះឯងលោកហកស្គូសេប្រធានគម្រោងស្រាវជ្រាវម៉ូដាធំ
បានបញ្ជាក់ថាតាមរយៈការស្រាវជ្រាវជិត20ឆ្នាំមកនេះនាំឲ្យដឹងកាន់តែច្បាស់ថាក្នុងអតីតព្រះបរមរាជវាំងនេះប្រហែលជាមានកំណើតរៀបចំតាំងពីសតវត្សទី9ហើយបន្តប្រើប្រាស់រហូតដល់សតវត្សទី16លើសពីនេះទៀតតាមរយៈផតាំងរកឃើញក្នុងរណ្ដៅកំណាយគេក៏អាចស្មានបានថាអាគីវៀងដំបងទីសង់ពីឈើប្រក្បឿងនិងមានការរៀបចំជាបន្តបន្ទាប់ពីអង្គស័តមួយនៅអង្គស័តមួយទៀតផតាំងសំខាន់គួរឲ្យចាប់អារម្មណ៍និងជាទិន្នន័យបញ្ជាក់ពីរឿងព្រេងតាក់ទងនឹងព្រះថោងនិងនាងនាគគឺការរកឃើញដើមធ្លោកនិងគ្រុឌធ្លោកដែលបានបញ្ចុះនៅបាតប្រាសាទភិមានអាកាសនេះជាទិន្នន័យថ្មីនិងជាព័ត៌មានដ៏សំខាន់សម្រាប់សិស្សាពីប្រវត្តិកំណត់កំណើតនៃរឿងព្រេងនគរគ្រុឌធ្លោកដែលខ្មែរបាននិទានតគ្នាតាំងពីសតវត្សទី19គ្រិស្តសករាជមកចំពោះលោកផតតាំងនេះគឺជាតំនឹងមួយបញ្ជាក់ថាប្រវត្តិនគរគ្រុឌធ្លោកប្រហែលជាមានកំណើតនៅតំបន់អង្គរនេះមែនលោកអឹមសុខរិទ្ធីអ្នកស្រាវជ្រាវនៃអញ្ញាធរអប្សរាបានរំលឹកថាកាលពីប៉ុន្មានឆ្នាំមុននេះរកឃើញដើមធ្លោកនេះលោកសាស្ត្រាចារ្យអង្គសូលៀននរវិទូនៃអញ្ញាធរអប្សរានិងបណ្ឌិតនៅមហាវិទ្យាល័យបុរាណវិទ្យាបានសិក្សាស្រាវជ្រាវផ្នែកនរវិទ្យានិងប្រវត្តិវិទ្យាសាស្ត្រជាច្រើនឆ្នាំនៅអង្គរបានប្រទះឃើញផតាំងជាច្រើនដែលទាក់ទងនឹងរឿងនគរគ្រុឌធ្លោកនេះលោកបានផ្សព្វផ្សាយការរកឃើញនេះកន្លងមកដែរដោយផ្អែកលើទិន្នន័យនរវិទ្យានិងប្រវត្តិសាស្ត្របន្តបន្ទាប់មកទៀតលោកបានប្រស្រ័យគ្នាជាមួយលោកសាស្ត្រាចារ្យអង្គសូលៀនផ្លាស់ប្ដូរនិងពិភាក្សាគ្នាអំពីទិន្នន័យបានមកពីការស្រាវជ្រាវនៃវិទ្យាទាំងពីរនេះទាក់ទងនឹងដើមធ្លោកនៅបាតប្រាសាទវិមានអាកាសដូច្នេះផតាំងនៃវិទ្យាទាំងនរវិទ្យានិងបុរាណវិទ្យាមានទិន្នន័យដូចគ្នាដែលជាមូលដ្ឋានក្នុងការពិចារណាថារឿងព្រេងព្រះថោងនិងនាងនាគឬក៏ជារឿងនគរគ្រុឌធ្លោកតែជារឿងកំណើតនៃពង្សសាវតារខ្មែរបានមានកំណើតនៅអង្គរធំក្រៅពីនេះអ្នកស្រាវជ្រាវបានរកឃើញពីការវិវត្តនៃការរៀបចំក្នុងក្រុងអង្គរធំផងដែរដំបូងឡើយស្ទឹងសៀមរាបរត់នៅខាងលិចព្រះបរមរាជវាំងបន្ទាប់មកក៏មានការលុបនិងកែសម្រួលលើកទៅខាងកើតវិញក្នុងនោះដែរគេក៏ប្រទះឃើញពីទ្រង់ទ្រាយនិងបច្ចេកទេសនៃការសាងសង់អគារនៅក្នុងព្រះបរមរាជវាំងដែលធ្វើពីឈើមានប្រក់ក្បឿងហើយប្រហែលជាស្ថាបត្យកម្មដែលល្អឯកនិងមានបច្ចេកទេសខ្ពស់បច្ចុប្បន្ននេះវិទ្យាស្ថានបារាំងចុងបូព៌ាកំពុងធ្វើកំណាយបន្តនៅជុំវិញប្រាសាទភិមានអាកាសព្រមទាំងកំពែងវាងជិតខ្លងទ្វារចូលខាងឥសាន
កំណែនេះត្រូវលោកផក់គូសេពន្យល់ថាធ្វើឡើងក្នុងគោលបំណងសំខាន់សំខាន់រួមមានដើម្បីចងក្រងព័ត៌មាននិងទិន្នន័យផ្សេងៗអំពីរចនាសម្ព័ន្ធព្រះបរមរាជវាំងទំនាក់ទំនងរវាងកំពែងនិងប្រាសាទវិមានអាកាសការរៀបចំកសាងព្រះបរមរាជវាំងបរាណតាមដំណាក់កាលនីមួយៗនិងការកសាងរូបភាព HD សម្រាប់បង្ហាញសាធារណៈទៅតាមកាលសម័យនីមួយៗសូមអរគុណបងប្អូនទាំងអស់គ្នាព្រោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា